ពេលញ៉ាំផ្លែទទឹមកុំចោលសំបកឲ្យសោះព្រោះវាមានប្រយោជន៍ខ្លាំងណាស់ផ្លែទទឹមត្រូវបានគេស្គាល់ថាជាផ្លែឈើមួយដែលមានរសជាតិផ្អែមព្រមទាំងមានពណ៌ស្រស់ស្អាតផងដែរប៉ុន្តែប្រហែលជាមនុស្សមិនច្រើនទេដែលបានដឹងអំពីអត្ថប្រយោជន៍នៃសំបករបស់វាជាញឹកញាប់យើងបោះចោលសំបកផ្លែទទឹមប៉ុន្តែសំបកនេះពិតជាមានអត្ថប្រយោជន៍ដ៏ច្រើនលើសលប់ដែលយើងមិនបានដឹងប្រិយមិត្តអាចលាបវាលើផ្ទៃមុខដើម្បីការពារកម្ដៅថ្ងៃព្រមទាំងជួយផ្ដល់សំណើមដល់មុខផងដែរវាមានសារធាតុប្រឆាំងអុកស៊ីតកម្មនិងវីតាមីនដែលមាននៅក្នុងសំបកទទឹមផងដែរចង់ដឹងថាវាមានអត្ថប្រយោជន៍អ្វីខ្លះទៀតនោះអង្គរវ៉យសូមណែនាំប្រិយមិត្តនូវអត្ថប្រយោជន៍ខាងក្រោមនេះ1. ការពារបញ្ហាមុខមុនសំបកផ្លែទទឹមអាចប្រយុទ្ធប្រឆាំងនឹងការកើតមុនដោយសារតែវាសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតដែលអាចជះឆ្ងាយពីការកកើតបាក់តេរីអ្នកអាចយកទឹកក្រូចឆ្មារ2ឬ3ចំណក់មកដាក់លាយជាមួយម្សៅសំបកទទឹមរួចយកវាលាបលើផ្ទៃមុខហើយទុកចោល20នាទីសឹមលាងទឹកចេញ 2. ប្រឆាំងភាពជ្រីវជ្រួញម្សៅសំបកទទឹមជួយការពារសរសៃប្រូតេអ៊ីនលើស្បែកនិងការបង្កើតកោសិកាថ្មីដល់ស្បែកលាយម្សៅផ្លែទទឹមជាមួយនឹងទឹកដោះគោយកវាមកលាបលើមុខរួចចាំលាងសម្អាតចេញវិញ 3. ជាក្រែមធម្មជាតិការពារកម្ដៅពីព្រះអាទិត្យម្សៅសំបកទទឹមជាភ្នាក់ងារការពារស្បែកពីផលប៉ះពាល់នៃកាំរស្មី UV 4. ការពារមហារីកស្បែកយោងទៅតាមការស្រាវជ្រាវថ្មីៗនេះបានឲ្យដឹងថាសម្បល់ទទឹមនេះអាចជួយប្រយុទ្ធប្រឆាំងនឹងមហារីកស្បែកបាន 5. សក់រស់រវើកម្សៅសម្បល់ទទឹមអាចប្រើសម្រាប់ការពារអង្គែនិងសក់ជ្រុះលើសពីនេះទៅទៀតវាជួយឲ្យសក់ឆាប់លូតលាស់បានវែងផងដែរ